Some like a home so king upon Yuratabantre, Ratabantre, Kursung Mahapti, and Chenji at top a day, Knong Bati Prakacho Candom Nine, Apiba Kat Kapon. Kampu, Chisla Senya, Natum Nok Chen. Kampu, Palot and Chai Chai, a half on Point Kmai, then Minkuna Pipu, Stong Da on Trachin. Some like a home so king upon Yuratabantre, Ratabantre, Kursung Mahapti, and Chenji at top a day, Knong Bati Prakacho Candom Nine, Apiba Kat Kapon. នៅរសៀលថ្ងៃពុធ7កើតខែអាសត់ឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនៅថ្ងៃទី13ខែតុលាឆ្នាំ2026នេះសម្តេចក្រឡាហោមសុខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានអញ្ជើញជាអធិបតីដល់កំពង់ខ្ពស់ពិធីប្រកាសចូលកាន់មុខតំណែងអភិបាលនៃគណៈអភិបាលខេត្តកំពត ពិធីនេះប្រារព្ធឡើងបន្ទាប់ពីព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតត្រាស់បង្គាប់តែងតាំងឯកឧត្តមម៉ៅធនិនជាអភិបាលនៃគណៈអភិបាលខេត្តកំពតជំនួសឯកឧត្តមជីវតៃដែលត្រូវបានត្រាស់បង្គាប់តែងតាំងជាអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់ឯកឧត្តមជីវតៃបានឡើងថ្លែងរបាយការណ៍ស្វាគមន៍ជូន
ខេត្តសម្រេចបានក្នុងពេលដែលអាយដាមបំពេញតួនាទីជាអភិបាលនៃគណៈអភិបាលខេត្តកំពតជាមួយគ្នានេះអាយដាមមកធនិនបានថ្លែងបដិញ្ញាចិនចូលកាន់មុខតំណែងបន្ទាប់ពីទទួលព្រះរាជក្រឹត្យនិងត្រាអរដ្ឋបាលខេត្តសម្តេចក្រឡាហោមសុខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានគូបញ្ជាអំពីមូលហេតុនៃការផ្លាស់ប្តូរអភិបាលខេត្តមួយចំនួននារយៈពេលចុងក្រោយនេះក្នុងនោះក៏រួមមានទាំងអាយដាមមកធនិនដែលបានផ្លាស់ប្
ងថាការផ្លាស់ប្ដូរទាំងនេះគឺសុទ្ធតែផ្អែកលើច្បាប់សម្ដេចឧបនាយករដ្ឋមន្ត្រីបានស្នើថ្នាក់ដឹកនាំមន្ត្រីរាជការគ្រប់លំដាប់ថ្នាក់និងប្រជាពលរដ្ឋខេត្តកំពតសូមផ្ដល់ការគាំទ្រឯកឧត្តមម៉ៅធនិនសម្រាប់ការបំពេញភារកិច្ចបម្រើជាតិនិងប្រជាជនក្នុងទូនាទីជាអភិបាលនៃគណៈអភិបាលខេត្តកំពតនិងបានថ្លែងអំណរគុណព្រមទាំងកោតសរសើរខ្ពស់ចំពោះកិច្ចខិតខំប្រឹងប្រែងរបស់ឯកឧត្តមជីវតាយសម្រាប់លទ្ធផលនៃការបំពេញភារកិច្ចក្នុងរយៈពេលកន្លងទៅនេះពីវេទិកាអធិបតីនេះដែរសម្ដេចបានណែនាំថ្នាក់ដឹកនាំខេត្តនិងមន្ត្រីរាជការទាំងអស់ខិតខំរួមគ្នាជាមួយឯកឧត្តមម៉ៅធនិនដើម្បីអនុវត្តឱ្យបានជោគជ័យនៅគោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជាព្រមទាំងការងារកំណែទម្រង់រដ្ឋបាលថ្នាក់ក្រមជាតិហើយត្រូវរៀនរស់ជាមួយស្ថានភាព COVID-19 ដើម្បីធានាប្រក្រតីភាពនៃការផ្ដល់សេវាសាធារណៈជូនប្រជាពលរដ្ឋជំវិញការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមសម្ដេចក៏បានគូបញ្ជាអំពីដំណើរការឈានទៅរៀបចំការបោះឆ្នោតជ្រើសរើសសមាជិកក្រុមប្រឹក្សាឃុំសកម្មត្រូវធ្វើយ៉ាងណាឲ្យដំណើរការបោះឆ្នោតនេះប្រព្រឹត្តទៅដោយរលូនចាប់តាំងពីការចាប់ផ្ដើមដំណើរការចុះឈ្មោះបោះឆ្នោតនិងការពិនិត្យបញ្ជីឈ្មោះបោះឆ្នោតដែលគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់គូចបបាននឹងកំពុងដំណើរការនាពេលនេះសម្ដេចបានបន្តលើកឡើងអំពីដំណើរការផ្ទេរមុខងារសិទ្ធិអំណាចនិងធនធានពីថ្នាក់ជាតិមកថ្នាក់ក្រោមជាតិដែលជារឿងថ្មីថ្មោងមួយទៀតក្នុងដំណើរការកំណែទម្រង់វិមជ្ឈការនិងវិសមជ្ឈការជាមួយគ្នានេះសម្ដេចបានជំរុញឲ្យខិតខំយកចិត្តទុកដាក់ផ្សព្វផ្សាយអនុវត្តនិងធ្វើយ៉ាងណាឲ្យមានការចូលរួមគាំទ្រពីប្រជាពលរដ្ឋសម្រាប់គោលនយោបាយភូមិឃុំសង្កាត់មានសវត្ថិភាពសម្ដេចក៏បានណែនាំពីនិតលទ្ធភាពរៀបចំប្រឡងប្រណាំងអនុវត្តគោលនយោបាយនេះសម្ដេចក្រឡាហោមក៏បានបន្តណែនាំឲ្យថ្នាក់ដឹកនាំនិងមន្ត្រីរាជការទាំងអស់ចំណុះរដ្ឋបាលខេត្តពិសេសអាជ្ញាធរមូលដ្ឋានសូមខិតខំប្រមូលបញ្ហាមតិយោបល់សំណពោនានារបស់ប្រជាពលរដ្ឋយកមកដោះស្រាយឲ្យបានតាន់ពេលវេលាប្រកបដោយដំណាលភាពប្រសិទ្ធភាពនិងថាអភិបាលខេត្តទាំងអស់អាចពិចារណានិងសិក្សាអំពីវិធីដោះស្រាយទំនាស់ក្រៅប្រព័ន្ធតុលាការរបស់ឯកឧត្តមម៉ៅធនិនសម្ដេចក៏បានផ្ដាំផ្ញើជាថ្មីទៀតឲ្យខិតខំពង្រឹងកិច្ចសហប្រតិបត្តិការរវាងគណៈអភិបាលនិងក្រុមប្រឹក្សាខិតខំរួមគ្នាថែរក្សាការពារសន្តិភាពសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈដើម្បីធានាជំរុញការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមព្រមទាំងខិតខំឲ្យបានកាន់តែសកម្មថែមទៀតនៅកិច្ចការជួយសង្គ្រោះប្រជាពលរដ្ឋជួបការលំបាកទាំងនៅក្នុងស្ថានភាពនៃការរីករាលដាលជំងឺ COVID-19 និងរងគ្រោះដោយមហន្តរាយធម្មជាតិផ្សេងៗកម្ពុជាជាស្លាកសញ្ញានៃទំនុកចិនកម្ពុជាផលិតនិងចែកចាយអាហារបំពង់ខ្មែរដែលមានគុណភាពខ្ពស់ស្តង់ដារអន្តរជាតិ Thermeric Plus ជួយសម្រួលក្រពះពោះវៀននិងរលាកសន្លាក់ខ្វេដងមុខគូណាជំនួយខួរក្បាលបំបាត់ stress គេងលក់ស្ងប់ស្រួលល្អ Spermo សម្រាប់ស្ត្រីរាំងរដូវអ្នកមានដុំគីសឬដុំបាន
និងជួយពង្រឹងសុខភាពទូទៅឲ្យល្អប្រសើរកម្ពុជាស្លាកសញ្ញានៃទំនុកចិត្ត